Nikki Nikki thlop tom lie at leak pi Wanda tha nou doich daam mun prae pru to khan chup khnie 4 chnam ka pi thai ti 28 khai mesa chnam 2023 kan long tau mahachon dai ban tosana ka prakom dantrai Beyond the Game Day chbas che ban khoen hai pi wattamien robos dara chamrieng pro srei che chran nou knong nu ko mien dara chamrieng Rev Wanda ning dara chamrieng original song Kanya Nikki Nikki doich khnie ក្រោយពីការសម្ដែងរួមគ្នាបានបញ្ចប់នៅថ្ងៃទី 28 ខែមេសាឆ្នាំ2023កន្លងទៅកញ្ញានិគីនិគីបាននឹងកំពុងធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍យ៉ាងខ្លាំងនៅរូបភាពការពីឆ្នាំ2019និង2023រវាងនាងនិងលោកវណ្ដាលើសពីរូបភាពនោះដែរកញ្ញានិគីនិគីថែមទាំងសរសើរដល់លោកវណ្ដាដែលជាប្អូនប្រុសម្នាក់នៅតែដដែលមិនប្រែប្រួលជាមួយនាងបាទទោះបីជាខានជប់គ្នា 4 ឆ្នាំហើយក្តីកញ្ញានិគីនិគីធ្លាប់បានលើកឡើងពីវណ្ដាថាមុនឆ្នាំជប់គ្នាម្ដងអ្នកគាំទ្រវណ្ដាប្រហែលជាមានសំណាងជាងខ្ញុំដែលបានជួបគាត់ច្រើនអរគុណអូននៅតែដដែលជាមួយបងមិនប្រែប្រួល